ព្រៃម7មេត្រីតម្លៃព្រេងហក់ឡើងព្រោះតែបំពុងបង្ហោព្រេងដ៏សំខាន់មួយត្រូវបាត់ក្រោមមូលហេតុមួយយ៉ាងបាទបាទតម្លៃព្រេងបានហក់ឡើង1%នៅថ្ងៃច័ន្ទទី12ខែធ្នូនេះខណៈដែលបំពុងបង្ហោព្រេងដ៏សំខាន់រវាងកាណាដានិងអាមេរិកត្រូវបានបាត់ដំណើរការខណៈប្រតិភិដ្ឋបដៃរុស្ស៊ីលោកវ្លេឌីមៀវូទីន កំរៀមកាត់បន្ថយផលិតផលប្រេងដើម្បីសងសឹកចំពោះការកំណត់តម្លៃរបស់ប្រទេសលោកខាងលិចលើការនាំប្រេងចាញ់របស់រុស្ស៊ី។បាទតម្លៃប្រេងឆៅកើនឡើង83សេនឬក៏ស្មើនឹង1.1%ដោយមានតម្លៃបាទគឺ76.93ដុល្លារក្នុងមួយធុងបាទខណៈប្រេងឆៅនៅអាមេរិក Uh, WTI បាទមានតម្លៃ71.92ដុល្លារក្នុង1ធុងបាទដោយការឡើង90សេនក្នុង1 90សេនឬក៏1.3%បាទមកកាលពីថ្ងៃអាទិត្យទី11ម្សិលមិញនេះមកក្រុមហ៊ុន Thamopol Canada អឺ TC បាទ Ingneri បាទបាននិយាយថា ខ្លួនមិនតន់កំណត់មូលហេតុមកនៃការលេចធ្លាយបំពុងប្រេងមកនៅអាមេរិកកាលពីសប្តាហ៍មុននោះទេបាទហើយក្រុមហ៊ុនក៏មិនតន់បានប្រាប់វិពេលវេលាថាតើពេលណាបំពុងប្រេងរបស់ខ្លួននឹងបន្តដំណើរការឡើងវិញនោះទេបាទបាទតន្ទឹមនឹងនេះផងដែរប្រធាននាយដ្ឋប្តីរុស្ស៊ីវ្លាឌីមៀអឺបាទវ្លាឌីមៀវូទីនបាទ បាននិយាយកាលពីថ្ងៃសប្តាហ៍កន្លងទៅថារុស្ស៊ីអាចនឹងកាត់បន្ថយផលិតផលប្រេងនិងបដិសេធការលក់ប្រេងទៅឲ្យប្រទេសណាដែលដាក់ការកំណត់តម្លៃដល់ស្គូតលីលាលឿនប្រេងរុស្ស៊ីដែលត្រូវបានកំណត់ដោយប្រទេស G7 បាទរុស្ស៊ីជាប្រទេសធំចាញ់តាមពលធំបំផុតក្នុងពិភពលោក បាក់ខុនសម្រាប់ការជួបទេសនារបស់ព្រឹទ្ធមពុកម៉ែបងប្អូនសម្រាប់អ ઠવા ដ្ដនេះគឺបញ្ចប់ត្រឹមតែប៉ុនេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀត